បើយើងនិយាយអំពីដំណើរជីវិតយើងអញ្ចឹងជាធម្មតាដំណើរជីវិតយើងគេបែងចែកជា3មានបឋមវ័យមជ្ឈមវ័យនិងបច្ចឹមវ័យហើយវ័យរបស់បងប្អូនអ្នកបងប្អូនទាំងអស់គ្នាគឺចូលនៅក្នុងបច្ចឹមវ័យហើយអញ្ចឹងជីវិតវាគឺជាពនេចរណាបើយើងប្រៀបធៀបទៅដូចយើងធ្វើដំណើរតាមផ្លូវទឹកអញ្ចឹងពេលដែលធ្វើដំណើរមកដល់ទីកន្លែងមួយដល់ទីសំចតមួយយើងនឹងជួបមនុស្សចម្រុះផ្សេងផ្សេងបន្ទាប់មកយើងនឹងបែកពីមនុស្សខ្លះមនុស្សខ្លះនៅបន្តដំណើរមួយយើងទៅមុខទៀតបន្ទាប់មកទៅទីសំចតមួយទៀតយើងនឹងជួបមនុស្សថ្មីណាអញ្ចឹងជីវិតយើងប៉ុណ្ណាដដែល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 អញ្ចឹងហើយបានជាកាលណាយើងអត់រកឲ្យឃើញអ្វីដែលជាគោលបំណងពិតនៃជីវិតយើងរកខ្លឹមសារនៃជីវិតរកអត់ឃើញទេអញ្ចឹងយើងត្រូវចាប់អារម្មណ៍ថានៅពេលដែលយើងធ្វើដំណើរមកដល់ទីសំចតមួយយើងនឹងជួបមនុស្សចម្រុះផ្សេងផ្សេងជួបមនុស្សល្អបន្សល់នៅអនុស្សាវរីយ៍ល្អឯជួបមនុស្សមិនល្អបន្សល់នៅអនុស្សាវរីយ៍មិនល្អអនុស្សាវរីយ៍ជួយចត់ចឹងទៅអញ្ចឹងអ្វីទាំងអស់បើយើងនិយាយអំពីស្អីដែលពិតប្រាកដការពិតអ្វីទាំងអស់ពិតត្រឹមតែនៅក្នុងអារម្មណ៍របស់យើងប៉ុណ្ណោះអញ្ចឹងអ្វីទាំងអស់វាត្រឹមតែជាបទពិសោធន៍នៃអារម្មណ៍ប៉ុណ្ណោះក្នុងលោកនេះពិតដូចមិនពិតមិនពិតដូចពិតណាជីវិតគឺបែបហ្នឹងអញ្ចឹងឥឡូវនេះយើងដើរមកដល់មជ្ឈិមវ័យហើយវ័យកណ្ដាលអស់ហើយណាបទពិសោធន៍យើងមានចម្រុះទៅតាមអ្វីដែលយើងជួបប្រទះរៀងរៀងខ្លួនអ្នកខ្លះជួបការលំបាកច្រើនទៅប៉ុន្តែអ្នកខ្លះជួបការលំបាកច្រើនប៉ុន្តែគាត់ចេះដោះស្រាយទៅអ្វីអ្វីវាធូរស្រាលទៅតាមហ្នឹងទៅប៉ុន្តែអ្នកខ្លះជួបការលំបាកច្រើនទៅអត់ចេះដោះស្រាយវាធ្វើឲ្យផ្លូវចិត្តហ្នឹងប្រឈមបញ្ហាណាគឺបែបហ្នឹង។